ហើយជាមួយនឹងលទ្ធផលជាផ្លូវការនោះផងដែរឃើញថាគណៈបកប្រជាជនកម្ពុជាក៏បានអបអរសាទរនិងទទួលយកបាទទទួលយកចំពោះលទ្ធផលបោះឆ្នោតជាមួយនឹងការទទួលយកនោះក៏បានសន្យាបាទបានសន្យាថានឹងការពារនៅលទ្ធផលបោះឆ្នោតនោះឲ្យបានល្អបាទហើយគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃម្សិលមិញនេះគឺថ្ងៃទី8បាទគឺចំថ្ងៃអាទិត្យក៏បានប្រកាសជាអលរឹកនៅក្នុងការទទួលបាទយកនៅលទ្ធផលជាផ្លូវការនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ហើយក៏បានបង្ហាញនៅការបដិញ្ញាចិត្តការពារចំពោះលទ្ធផលបោះឆ្នោតនេះដែលបានកើតចេញពីឆន្ទៈរបស់ប្រជាជនយ៉ាងពិតប្រាកដនោះការប្រកាសយ៉ាងដូចនេះរបស់គណៈបកប្រជាជនកម្ពុជាគឺត្រូវបានបង្ហាញឲ្យឃើញតាមរយៈសេចក្តីថ្លែងការណ៍មួយដែលចេញផ្សាយកាលពីថ្ងៃម្សិលមិញបាទភ្លាមៗតែម្ដងបន្ទាប់ពីការប្រកាសនោះគឺបន្ទាប់ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញរបាយការណ៍ដែលតេតិនទៅនឹងចំនួនអាសនៈសម្រាប់គណៈបកនយោបាយនីមួយៗតាមមណ្ឌលបោះឆ្នោតនីមួយៗនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5សម្រាប់ឆ្នាំ2013លទ្ធផលបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតនេះដោយទទួលបានរហូតដល់ទៅ68អាសនៈក្នុងចំណោមអាសនៈសរុបនោះគឺចំនួន123ហើយសេចក្តីថ្លែងការណ៍បានលើកឡើងថាប្រជាជនកម្ពុជានៅតែមានជំនឿទុកចិត្តយ៉ាងមុតមាំមកលើគណៈបកប្រជាជនកម្ពុជានៅក្នុងការដឹកនាំកសាងនិងការពារមាតុភូមិតទៅមុខទៀតបើទោះបីជាមជ្ឈដ្ឋានអគតិខ្លះបានខិតខំរកគ្រប់វិធីដើម្បីបំបែកបំបាក់ចំណងទំនាក់ទំនងដ៏ស្អិតរមួតរវាងគណៈបកនិងប្រជាជនយ៉ាងណាក្តីគណៈបកប្រជាជនកម្ពុជាបានវិនិច្ឆ័យខ្ពស់ចំពោះការខិតខំរបស់កោចបដែលបានជំនះរាល់ការស្មុគស្មាញនានានៅក្នុងការបំពេញតួនាទីនិងភារកិច្ចរបស់ខ្លួនធានាឲ្យដំណើរការរៀបចំការបោះឆ្នោតទាំងមូលបានប្រព្រឹត្តទៅយ៉ាងរលូននិងទៀងទាត់តាមប្រតិទិនការងារដោយប្រកាន់ភ្ជាប់នៅជំហរឯករាជ្យអព្យាក្រឹតនិងដំណាប់ភាពដែលឈលលើមូលដ្ឋានអនុវត្តយ៉ាងត្រឹមត្រូវតាមច្បាប់បទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតព្រមជាមួយគ្នានោះដែរគណៈបកប្រជាជនកម្ពុជាក៏សូមវិនិច្ឆ័យខ្ពស់ចំពោះរាជរដ្ឋាភិបាលគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដែលបានយកអស់លទ្ធភាពជួយគ្រប់គ្រងដល់កិច្ចដំណើរការបោះឆ្នោតនិងការពារស្ថិរភាពសន្តិសុខសណ្តាប់ធ្នាប់សាធារណៈឲ្យបានល្អប្រសើរទាំងក្នុងពេលយុទ្ធនាការឃោសនានិងបោះឆ្នោតក៏ដូចជាក្រោយថ្ងៃបោះឆ្នោតសេចក្តីថ្លែងការណ៍ដដែលនោះក៏បានប្រកាសឲ្យដឹងផងដែរថាគណៈបកប្រជាជនកម្ពុជានឹងរៀបចំរដ្ឋាភិបាលសម្រាប់នីតិកាលទី5ដែលមានសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនជានាយករដ្ឋមន្ត្រីដែលបម្រើនៅឆន្ទៈនិងផលប្រយោជន៍របស់ប្រជាជនទាំងស្រុងប្រកបដោយតម្លាភាពនិងមានសមត្ថភាពពេញលេញនៅក្នុងការដឹកនាំប្រទេសជាតិហើយព្រមជាមួយគ្នានេះគឺគណៈបកប្រជាជនកម្ពុជាបាទក៏បានអំពាវនាវដល់គណៈបកដែលទទួលអាសនៈនៅក្នុងរដ្ឋសភានីតិកាលទី5សូមតម្កល់នៅឧត្តមប្រយោជន៍របស់ប្រទេសជាតិនិងប្រជាជនជាធំលើសអ្វីៗទាំងអស់ហើយធ្វើការរួមគ្នាដោយឈរលើមូលដ្ឋានរដ្ឋធម្មនុញ្ញច្បាប់និងគោលការណ៍នៃប្រជាធិបតេយ្យនិងស្មារតីបង្រួបបង្រួមជាតិដើម្បីធានាឲ្យរដ្ឋសភានីតិកាលទី5បានចាប់ផ្ដើមការងាររបស់ខ្លួនយ៉ាងល្អប្រសើរស្របតាមរដ្ឋធម្មនុញ្ញនិងបំណងប្រាថ្នារបស់ប្រជាជន
សូមបញ្ជាក់ថាប្រទេសកម្ពុជានឹងគឺបានរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកទី5កាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅដោយមានអ្នកចោះឈ្មោះក្នុងឈ្មោះបោះឆ្នោតនេះគឺមានចំនួនជាង9លាននាក់បាទរហូតមកដល់ពេលនេះមានប្រទេសនិងអង្គការជាតិក៏ដូចជាអន្តរជាតិជាច្រើនបានសម្ដែងនូវការអបអរសាទរយ៉ាងខ្លាំងក្លាចំពោះគណបកប្រជាជនកម្ពុជាដែលទទួលបាននូវជ័យជំនះនៅក្នុងការបោះឆ្នោតនេះ